បាទជំរាបសួរបងប្អូនទាំងអស់គ្នាយ៉ាងមិនដែរសុខសប្បាយទេឥឡូវថ្ងៃនេះលោកគ្រូនឹងនាំយកនៅមេរៀនបន្តវិជ្ជាភពអង់គ្លេសគឺមេរៀនទី3សាធារណរដ្ឋបារាំងណាមេរៀនទី3សាធារណរដ្ឋបារាំងបាទអញ្ចឹងយើងឃើញថាលើមុខវិជ្ជាប្រវត្តិ12តារ៉ែហ្នឹងគឺវត្តសង្ឃពិភពលោកហើយមេរៀនទី3សាធារណរដ្ឋសាធារណរដ្ឋបារាំងបាទ អ uh, pi... uh, nauf... na. ឺសូមជម្រាបថាពីមកមុនហើយមានបងប្អូនស្គាល់ក៏បានសួរថាតើអឺនៅក្នុងប្រទេសកម្ពុជាមានការបោះឆ្នោតពីពេលណាមកឬឆ្នាំណាសូមជម្រាបបងប្អូនថានៅប្រទេសកម្ពុជាយើងមានការបោះឆ្នោតជាលើកដំបូងក្នុងប្រវត្តិសាស្ត្រខ្មែរតាំងវិថ្ងៃទី1ខែកញ្ញា1946នៅពេលដែលខ្មែរអត់បានឯករាជ្យមកម្ល៉េះហើយនៅពេលនោះយើងក៏បានសភា សមដែលអាចដំណើរនេះជាប់ឆ្នោតបានคล้ายទៅជាសមាជិកសភាធម្មនុញ្ញហើយគាត់បានរៀបចំនេការតតតែរដ្ឋធម្មនុញ្ញដែលរដ្ឋធម្មនុញ្ញជិលើកដំបងឬលើកទីមួយរបស់ខ្មែរត្រូវបានឡាយប្រហ័តលេខាដោយព្រះបាទនរោត្តមសីហនុប្រកាសឲ្យប្រើនៅថ្ងៃទី6ខែឧសភា1947ដល់ថ្ងៃទី11ខែកញ្ញាឆ្នាំ1955ទើបមានការបោះឆ្នោតឆ្នោតទីលើកទី2 បាទអញ្ចឹងសូមបញ្ជាក់ថាបោះឆ្នោតលើកទី1គឺធ្វើឡើងនៅថ្ងៃ1កញ្ញាឆ្នាំ1946បោះឆ្នោតជាលើកទី2ធ្វើឡើងនៅថ្ងៃទី11ខែកញ្ញាឆ្នាំ1955បាទហើយក៏មានចំណុចថាតើមានបោះឆ្នោតជារក្រមសាឃុំសង្កាត់នៅក្នុងរាជរដ្ឋាភិបាលនៃប្រជាជាតិកម្ពុជាទី2នេះគឺមានការបោះឆ្នោតឃុំសង្កាត់គឺធ្វើឡើងនាឆ្នាំ2000 2003បាទ ប for ាទហើយមានច so ំនួនដ we ែរថាតើសង្គ្រាមโลกលើកទី2ផ្ទុយឡើងទី1ទី2ផ្ទុយឡើងថាអីលោកគ្រូនឹងបកស្រាយធាក់តោងជាមួយជាមួយចំនួនដែលតោងជាមួយនឹងសង្គ្រាមព្រោះមានមានចំនួនមួយដែលលោកដាក់ជាកិច្ចការផ្ទះនៅក្នុងម៉ោងនេះបាទឥឡូវនេះយើងនឹងចាប់ផ្ដើមនៅមេរៀនយើងតែម្ដងគឺមេរៀនទី3សាធិនារដ្ឋបារាំងបាទសាធិនារដ្ឋបារាំងបាទអឺបងប្អូនមើលមើលតុងជារូបភាពទាំងអស់នេះបង្ហាញពីអ្វីណា រូបភាពអាននេះបង្ហាញពីអ្វីនេះគឺតកតងរូបភាពអីហើយខាងនេះគឺរូបភាពអីបាទអញ្ចឹងយើងឃើញថានៅកន្លែងនេះបាទនៅកន្លែងនេះគឺតកតងជាមួយនឹងបាទនេះគឺរុកតុងជាតិនៃប្រទេសបារាំងបាទតុងជាតិនៃប្រទេសបារាំងណាអញ្ចឹងយើងមើលពណ៌នៃតុងជាតិបារាំងដូចគ្នានឹងពណ៌តុងជាតិខ្មែរដែរគឺមានពណ៌ខៀវពណ៌សពណ៌ក្រហមបាទបាទ ចំណែកឯនេះដែរគឺជាផេនទីនៃប្រទេសបារាំងបាទផេនទីនៃប្រទេសបារាំងអើលោកគ្រូយើងឃើញយើងឃើញហើយថានេះទីក្រុងប៉ារីហើយបងអូនមានគិតថាតើបើយើងនិយាយទីក្រុងប៉ារីមាននិកឃើញអីគឺយើងនិកឃើញតើកាលណានិយាយពីក្រុងប៉ារីយើងនិកឃើញអំពីសន្ធិសញ្ញាសន្តិភាព23ដុល្លារឆ្នាំ1991បាទហើយតំណនេះគឺតំណนอกมองឌីឈូងសមុទ្រนอกมองឌីហើយលោកគ្រូនឹងនិយាយតកតងបញ្ហា សម្មតមកដល់ឌីនេះតិចទៀតណាគឺតកតងនឹងបញ្ហាសង្គ្រាមលោកលើកទីលោកលើកទីទី2បាទបាទនេះណាអញ្ចឹងអញ្ចឹងម្ដងទៀតនេះគឺតុងជាតិបារាំងហើយនេះគឺតកតងជាមួយផែនទីនៃប្រទេសនៃប្រទេសបារាំងបាទផែនទីទីបារាំងបាទបាទឥឡូវយើងចាប់ផ្ដើមមេរៀនយើងតែម្ដងហើយជាការចាប់ផ្ដើមដំបូងគូជួននៅក្នុងក្រុមអំប្រួយមួយ បាទកម្ពុជាព្រួយនេះនិយមអំពីការវិវត្តនៃសាធិណរដ្ឋបារាំងសួរថាតើបច្ចុប្បន្នបារាំងស្ថិតនៅក្នុងរបបសាធិណរដ្ឋទីប៉ុន្មានបាទទីប៉ុន្មានណាគិតមើលបាទអញ្ចឹងបច្ចុប្បន្នបារាំងស្ថិតនៅក្នុងរបបសាធិណរដ្ឋទី5ដោយខ្ល័យយើងអញ្ចឹងខ្ល័យយើងបច្ចុប្បន្នស្ថិតនៅក្នុងរបបប្រជានិចកម្មជាទីប៉ុន្មានគឺប្រជានិចកម្មទី2ចុះក្នុងរដ្ឋធំនេះបានចែងទីប៉ុន្មានទីប៉ុន្មានទេថាអត់ទេ យកហេតុអីយ៉ាងយើងដាក់ទីដាក់ទីនេះគឺដើម្បីងាយចំណាំឧទាហរណ៍ប្របាតជ័យរម័នជ័យរម័នជ័យរម័នគឺបើមិនយើងសួរថាអូមើលជ័យរម័នសោរឫឆ្នាំណាឆ្នាំណាជ័យរម័នធ្វើអីខ្លះយកដាក់ឈ្មោះណាពូជ័យរម័នមានចរ៉ានជ័យរម័នមានលហោដល់19អញ្ចឹងគេដាក់ទីនេះដើម្បីសំគាល់អំពីបុគ្គលមួយមួយហើយរីអសេរៈជនមួយមួយយ៉ាងណាមិញសម័យកាគេដាក់ទីក៏ដើម្បីសំគាល់រយៈកាលមួយមួយដែរឧទាហរណ៍ប្រទេសកម្ពុជាយើង នៃរាជានិយមកម្ពុជាទី1រាជានិយមកម្ពុជាទី1ចັ້ງទី1គឺកើតពីណាពី1947ដល់ឆ្នាំ1970ចុះរាជានិយមកម្ពុជាទី2គឺពី1993រហូតដល់បច្ចុប្បន្នយ៉ាងណាមិញគឺរបបសាធារណរដ្ឋក៏មានលក្ខខណ្ឌដូចគ្នាដែរចឹងក៏គ្រូបង្ហាញនេះតិចបាទនេះបានន័យថាមុនមុនថ្ងៃមុនឆ្នាំ1789គឺប្រទេសបារាំងគឺជាប្រទេសគេហៅថារាជានិយមបដិការ ហើយនៅថ្ងៃទី14ខែកក្កដាឆ្នាំ1789បារាំងផ្ទុះបដិវត្តឲ្យឈ្មោះបដិវត្តកហាបារាំងថ្ងៃ14កក្កដានេះហើយគឺជាថ្ងៃដែលបារាំងកំណត់ថាជាថ្ងៃបុណជាតិបានបាយអូនជាតិថ្ងៃនេះគឺក្រុមបដិវត្តគឺក្រុមចរណាបបបានវាយគុកប៉ាសទីដើម្បីរំដោះយកអ្នកទុះនយោបាយប៉ះអ្នកទុះនយោបាយអញ្ចឹងគេកំណត់ហ្នឹងគឺជាកំណត់ គឺថ្ងៃបុណជិតអញ្ចឹងសូមជឿណាបុណជិតបរាំង14កក្កដា1700បាទ89ហើយគេធ្វើរហូតដល់បច្ចុប្បន្ននេះការផ្ទូប៉ាដវ៉ាត់ដល់ដល់ថ្ងៃទី1សំទុថ្ងៃទី21ខែកញ្ញា1792ពេលនោះប្រទេសបរាំងបានប្រកាសរបបមួយគឺរបបសាធារណរដ្ឋនៅរបបសាធារណរដ្ឋអញ្ចឹងរបបសាធារណរដ្ឋបរាំងបានចាប់បរិសន្ធិឡើង នៅឆ្នាំ1792ពេលនោះបរាំងបានបង្កើតសាខារាជមួយគឺសាធិនារដ្ឋសាធិនារដ្ឋសាខារាជបាទអញ្ចឹងយើងឃើញថាປີនេះមកណាអញ្ចឹងប្រព័ន្ធសាធិនារដ្ឋទីមួយថាសាធិនារដ្ឋបរាំងមានតាំងពី1792រហូតដល់1804ចឹងចន្លោះ92ដល់84នេះគឺជារបបសាធិនារដ្ឋប៉ុន្តែពីនោះមានដាក់ទីទេ តាំងពីរបបមួយបានចូលមកចំនួនគឺរបបរាជានិយមដែលដឹកនាំដោយបេជានណាប៉ូលអងទី1ឬដែលដែលគាត់ឈ្មោះមុនមកជាអដមសណិសបោដាបៈក្រោយមកគាត់ឡើងការណាប់ណាយគាត់ប្រកាសខ្លួនជាអធិរាជដែលមានឈ្មោះថាបេជានណាប៉ូលអងទី1អញ្ចឹងដល់1848របបរាជានិយមណែអញ្ចឹង2048របបសាធារណរដ្ឋបានកើតឡើងថ្មីម្ដងទៀតអញ្ចឹងបាទខ្ញុំបានដាក់ថានេះបាទនេះគឺរបបសាធារណរដ្ឋបាទរបបសាធារណរដ្ឋណែ បាទសាធារណរដ្ឋកើតលើថ្ងៃម្ដងទៀតປີ1848ដល់ឆ្នាំ1852 248 52អញ្ចឹងបានគ្រូដាក់នៅនេះនេះណាណាបាទគឺ1792 1804គ្រូដាក់លេខ1ភាសាធារដ្ឋទី1 1848 1852គ្រូដាក់លេខ2បានន័យថារបបសាធារណរដ្ឋទីទី2បាទហើយរបបរាជានិយមបានកើតម្ល៉ៃថ្ងៃថ្មីម្ដងទៀតនេះរបបរាជានិយម បាទកាត់ឫស្ម័យម្ដងទៀតយើងដឹងហើយថានៅពេលនោះបរចៅអធិរាជរបស់បារាំងគឺព្រះចៅអីបាទព្រះចៅណាប៉ូលេអុងទី3បាទលេអុងទី3អត់ចាំទេណាប៉ូលេអុងទី3កាលយើងរៀនប្រវត្តិសាស្ត្រកម្មជីវអំពីសម័យអាណាព្យាបាលបារាំងហ៎អញ្ចឹងបើចៅណាប៉ូលេអុងទី3កាលហ្នឹងយើងស្ថិតនៅក្រោនអាណាព្យាបាលបារាំងណា នៅក្នុងបើយើងនិយាយពីភាពធៀបបរាណទៅពេលនោះគឺអាចាធិរាជគឺណាប៉ូលអង្គទី3ឯប្រទេសកម្ពុជាយើងឈ្មោះថាពេលនោះរាជាខ្មែរឈ្មោះអីគឺព្រះបាទនរោត្តមអរិយបាទនរោត្តមណាអញ្ចឹងនេះនេះបាទប៉ុន្តែក្រោយមកទៀតប្រតិកម្មមួយបានកើតឡើងដែលធ្វើឲ្យរបបរាជានិយមនៅ chainId ប ቻ ណាប៉ូលអង្គទី3បានបញ្ចប់ហើយរបបសាធារណរដ្ឋបានកើតឡើងជាថ្មីម្ដងទៀត ពីឆ្នាំ1870ដល់1940នេះរបបសាធារណរដ្ឋម្ដងទៀតប្រពន្ធ1940នេះគឺជាឆ្នាំដែលបរាំងបានចាត់លេខាចាញ់សង្គ្រាមជាមួយអាល្លឺម៉ង់ពេលនោះហើយយើងសង្កេតថាចន្លោះពី40ដល់44ប្រទេសបារាំងស្ថិតក្រោមការត្រួតត្រារបស់អាល្លឺម៉ង់បាទអាល្លឺម៉ង់អញ្ចឹងយើងឃើញរបបសាធារណរដ្ឋទី3បញ្ចប់ជីវិតរបស់ខ្លួននៅឆ្នាំ1940 1940បាទ ហើយបារាំងត្រួតរាំងត្រួតត្រាបារាំងត្រួតត្រាអញ្ចឹងយើងសង្កេតថានៅក្នុងឆ្នាំ1940ដល់ឆ្នាំ1944បារាំងខិតខំតស៊ូខ្លាំងណាស់ដើម្បីរំដោះប្រទេសបារាំងឲ្យរួចផុតពីការត្រួតត្រាឬកាឈ្លានពានរបស់ប្រទេសអាលម៉ង់ហើយយើងដឹងថាពេលនោះអធិរាជសេនីសាលគូលបានដឹកនាំជចណាតស៊ូប្រយុទ្ធប្រឆាំងនឹងអាលម៉ង់យ៉ាងអង្អងអាចហើយ ក្រៅពីការវាយលានគុកនៅនងម៉ងឌីចំបង្ជប់បារាំងទទួលបានជោគជ័យកងទ័ពបារាំងទទួលបានជោគជ័យរំដោះប្រទេសបារាំងពេលរំដោះប្រទេសបារាំងបានហើយយើងសង្កេតឃើញថាប្រទេសបារាំងអតតីតបានរៀបចំរដ្ឋាភិបាលត្រឹមត្រូវនេះអញ្ចឹងហើយយើងឃើញលោកដំសីសាដាហ្គោលបានបង្កើតរដ្ឋាភិបាលបដិសន្ធិមួយអញ្ចឹងរដ្ឋាភិបាលបដិសន្ធិនេះដឹកនាំប្រទេសបារាំងពីឆ្នាំ1944ដល់ឆ្នាំ1946រហូតមានការបោះឆ្នោតដើម្បីបង្កើតរដ្ឋាភិបាលថ្មី អញ្ចឹងពេលនេះអត់នីតិបាទដល់ឆ្នាំ46ទៅគឺឋាវតិបារាំងបកការរដ្ឋធម្មនុញ្ញដែលរដ្ឋធម្មនុញ្ញនេះផ្ដល់អំណាចយ៉ាងខ្លាំងដល់សភាបាទដល់សភាអញ្ចឹងរដ្ឋធម្មនុញ្ញផ្ដល់អំណាចយ៉ាងខ្លាំងដល់សភាពេលនោះបរទេសបារាំងឆ្លងកាត់នៅរបបសាធារណរដ្ឋជាថ្មីម្ដងទៀតឆ្លងកាត់របបសាធារណរដ្ឋជាថ្មីម្ដងទៀតដែលរបបសាធារណរដ្ឋនេះຈັດទុកថាជារបបសាធារណរដ្ឋទី4បាទសាធារណរដ្ឋទី4ដែល មានលោកវ៉ាងសងអូលីយូលជាប្រធានទេពបិ័យហើយតិចទៀតគ្រូនឹងជួនអំពីរូបភាពរបស់លោកវ៉ាងសងអូលីយូលបាទប៉ុន្តែដំណោះបានកើតឡើងដំណោះបានកើតឡើងហើយការបោះឆ្នោតស្រាប់តែឧត្តមសេនីសារគ្រូបានជាប់ឆ្នោតក្រុមអូរីយូគណៈបកកាត់ជាប់ឆ្នោតអញ្ចឹងគេក៏រំលាយចោលរដ្ឋធម្មនុញ្ញមួយហើយបង្កើតរដ្ឋធម្មនុញ្ញថ្មីមួយទៀតរដ្ឋធម្មនុញ្ញនេះនោះឲ្យអំណាចទៅលើប្រធានទេពបិ័យ អ៊ីចឹងបរិហាញបានឆ្លងកាត់របបសាធារណរដ្ឋមួយទៅរបបសាធារណរដ្ឋមួយទៀតណាគឺរបបសាធារណរដ្ឋទី5នេះបាទរហូតមកដល់បច្ចុប្បន្នបាទដល់បច្ចុប្បន្នបាទនេះគឺតកតងនឹងកាយវត្តនៃរបបសាធារណរដ្ឋប៉ុន្តែបើយើងមើលខាងក្រោមវិញនេះបាទ1014ដល់1018ចន្លោះនេះគឺនៅក្នុងដំណាក់កាលនៃរបបសាធារណរដ្ឋទី3ប្រទេសបរាជជួបនឹងសង្គ្រាមលោកលើកទីលោកលើកទី1 ពីឆ្នាំ1039ដល់ឆ្នាំ1945ស្ថិតនៅក្នុងដំណាក់កាលនៃប្រព័ន្ធសាធារណរដ្ឋទី3ក៏ដូចជាដំណាក់កាលរបស់ទ្រតារាគឺពេលនោះគឺប្រតិបត្តិអឡងជួបសង្គ្រាមโลกលើកទី2បន្ទាប់មកទៀតពី1947ដល់1991គឺប្រតិបត្តិបរាជជួបដំណាក់កាលទៀតគឺដំណាក់កាលនៃសង្គ្រាមសង្គ្រាមត្រជាក់បាទ ឥឡូវអរងងឹតទៀតដែរនេះគឺអកាលមួយនិយាយអំពីការវិវត្តនៃសង្គ្រាមលោកលើកទីលោកលើកទី2គូទាញនេះដើម្បីចូលដល់ថាតើតើតើកម្មការនៅរដ្ឋាភិបាលប្រដសាណហើយតើតើនឹងតើសង្គ្រាមរបីបំផ្លាញឯខ្លះសូមបញ្ជាក់ថាសង្គ្រាមទាំងលោកលើកទី1ទាំងលោកលើកទី2វាកើតចេញពីទី1គឺអំពីការប្រកួតប្រជែងរវាងមហាអំណាចមហាអំណាចធ្វើការប្រកួតប្រជែងគ្នាដូចបី ទី1ដណ្ដំដែនដីអាណានិគមទី2ដណ្ដំវត្ថុទីដើមទី3ដណ្ដំទីផ្សាសនឹងទី1ទី2បាទមួយទៀតដែរចំណុចទី2ធំគឺសង្គ្រាមលោកលើកទី1ក្តីលោកលើកទី2ដីវាកាត់ចែងពីគេហៅថាមហិច្ឆតារបស់អលឡង្គមិនតែអលឡង្គសង្គ្រាមលោកលើកទី1អលឡង្គមានទឹកដីអាណានិគមតិចជាងគេអញ្ចឹងអលឡង្គចង់សាររឿងប៉ៃចៃទឹកដីអាណានិគមផ្សាយជាថ្មីដល់សង្គ្រាមលោកលើកទី2 ព្រះយើងដឹងថាអាឡឺម៉ង់ចាញ់គីមលោកទី1ដាក់កំផិតអាឡឺម៉ង់ខាងពេកក្នុងគីមលោកទី2អ៊ីត្លេគាត់មានមហិច្ឆតាមួយគឺចង់ធ្វើការទ្រួតត្រាភពលោកទាំងទាំងមូលបាទនៅជាចំណងហើយចំណងនិងព្រឹត្តិការណ៍ទាំងអស់វាស្វែងរកនៅព្រឹត្តិការណ៍ណាមួយអំពីសង្គ្រាមទីបាទអញ្ចឹងយើងយល់នឹងបកថ្នាអំពីបញ្ហានេះបន្ថែមទៀតនៅក្នុងម៉ោងបន្ទាប់បាទម៉ោងបន្ទាប់បាទឥឡូវយើងវិនិច្ឆ័យលើអំពីសង្គ្រាមបាទអញ្ចឹងយើងឃើញហើយថា នៅថ្ងៃ1កញ្ញា1934សង្គ្រាមលោកទី2បានបានផ្ទុះឡើងតាមយេីតាមយេីប្រតិការមួយគឺប្រទេសអាលម៉ង់ឈ្លានពានប្រទេសប៉ូឡូអញ្ចឹងប្រតិការដែលអាលម៉ង់ឈ្លានពានប្រទេសប៉ូឡូនេះចាត់ទុកថាជាការផ្ទុះនៅសង្គ្រាមលោកលើកទី2បាទហើយគេក៏សង្កេតថានៅថ្ងៃទី22ខែមិថុនា1940ពេលនោះសូមបញ្ជាក់ថាគាត់ឈ្លានពានប៉ូឡូញហើយគាត់ងាកមក វាយបារាំងវាយបៃសិចវាយហូឡង់ហូហើយមកវាយបារាំងជាងបារាំងអាចទុបទល់បានទេនៅថ្ងៃទី22ខែមិថុនា1940គឺពេលនោះបារាំងបានចោះចាញ់សង្គ្រាមជាមួយនឹងអាល្លឺម៉ង់អញ្ចឹងមានន័យថាប្រទេសបារាំងថត់ក្រោមការត្រួតត្រារបស់អាល្លឺម៉ង់ពីបាទពីឆ្នាំណាបាទថត់ក្រោមការត្រាររបស់ពីនេះពីនេះមកណែបាទពីកាលនេះដល់ណាដល់ការវាយឡាងគុកនៅណក់ម៉ងឌីនេះបាទនេះ បាទប៉ានេះចន្លោះនេះគឺស្ថិតក្រោមការត្រួតត្រារបស់អាល្លឺម៉ង់អាល្លឺម៉ង់ត្រួតត្រាត្រួតត្រាបារាំងបាទតន្ទឹមនោះដែរយើងក៏សង្កេតថាមួយឆ្នាំក្រោយមកគម្រប់មួយឆ្នាំគឺ22ឆ្នាំ1941ពេលនោះហើយអាល្លឺម៉ង់មិនត្រឹមតែនេះគេគុតវាយទៅសូវៀតទៀតដែលពីមុនមកធ្លាប់មានកិច្ចសន្យារវាងអ៊ីតលីហើយនឹងលោកស្តាលីនថាមិនប៉ះពាល់គ្នាទេប៉ុន្តែអាល្លឺម៉ង់បានរំលោភបំពានលើកិច្ចសន្យាហើយធ្វើការវាយប្រហារតែម្ដងទៅលើ with this with ពេលនោះហើយសមរភូមិខាងកើតបានកើតឡើងគេបែងចែកសមរភូមិជា2សមរភូមិខាងកើតសមរភូមិខាងលិចសមរភូមិខាងកើតគឺអាឡម៉ង់បច្ឆាវាយគ្នាជាមួយសូវៀតសមរភូមិខាងលិចគឺអាឡម៉ង់ប្រយុទ្ធគ្នាជាមួយអាមេរិកនិយាយថាប្រយុទ្ធជាមួយទំប៉ុន្មัติប៉ុន្មัติមានអាមេរិកមានអង់គ្លេសមានមានបារាំងបាទបន្ទាប់មកទៀតដែរយើងក៏សង្កេតថាចុះបាទបាទចុះរឿងដំណាក់កើតใหม่ទៀតចុះអាមេរិកនៅណា សុំកេថាអ្នកដែលវាយអាមេរិកគឺជប៉ុនបាទនៅថ្ងៃទី7ធ្នូ1941គេឃើញថាកងទ័ពជប៉ុនបានធ្វើការវាយប្រហារដោយទាំងគ្រប់បែកទៅលើមូលដ្ឋានទ័ពអាមេរិកនៅហៃពីលហាវើនៃរដ្ឋហាវ៉ៃពេលនោះហើយដែលធ្វើឲ្យអាមេរិកប្រកាសសង្គ្រាមបាទប្រកាសសង្គ្រាមចេះអាមេរិកបានរួមជាមួយនឹងអង់គ្លេសហើយបានធ្វើការវាយឡង់គូកបាទវាយឡង់គូកនៅឯណອກម៉ងឌី បាណក់ម៉ងឌីសូណក់ម៉ងឌីនៅនៅឯណាបាណក់ម៉ងឌីនៅឯណាបាទនេះនេះតម្បន់នេះបាទតម្បន់ដុំនេះគឺជាឲ្យឈុំសមុទ្រណក់ម៉ងឌីបាទអញ្ចឹងវាលឡើងកូកនៅទីនេះបាទវាលឡើងកូកនៅទីនេះបាទអញ្ចឹងនេះគឺបាទតាក់តងជាមួយនឹងណក់ម៉ងណក់ម៉ងឌីបាទតន្ទឹមនោះដែរយើងក៏សង្កេតថា សង្គ្រាមបានប្រតិហើយអឺតែងតែស្វែងរកការចចាតែស្វែងរកឲ្យមាននិតិសញ្ញាណាមួយដើម្បីអីដើម្បីបញ្ចប់សង្គ្រាមពេលនោះយើងឃើញតាមមានសនសិដ្ឋក្រុងផតស្ដាំក៏កើតឡើងបាទសនសិដ្ឋទីក្រុងប៉ារីក៏កើតឡើងមានសនសិដ្ឋនៅទីក្រុងយ៉ាតាកើតឡើងដែរអញ្ចឹងសនសិដ្ឋទីក្រុងយ៉ាតាបានកើតឡើងណាគឺពីថ្ងៃ11ដល់ថ្ងៃ14ខែកុម្ភៈឆ្នាំ1945 ហ <imit> ើយ <imit> លោកគ្រូនឹងជួនអំពីសន្តិតក្រុងយ៉ាតានេះនៅក្នុងមេរៀនទី4គឺប្រទេសអាឡម៉ង់បាទអដើមតើសង្គ្រាមជាអូឡាយតែថ្ងៃ30ខែមេសា1945អ៊ីតលីសអត្តឃាតឥឡូវខ្ញុំជួនតែកអំពី30មេសានៅក្នុងវត្តសាសនាទី12យើងឃើញមាន30មេសាលហូតដល់4បាទ4សុខថាមានអីខ្លះអញ្ចឹងវាគួរតែចំណាំដែរកន្លែងនេះគឺ30មេសាណា មាន4ទី1 30ដែរ30ខែមេសា1945បាទមួយទៀតបាទគ្រូសែងកុំនេះវិញបាទ30មេសាណាបាទ30 ខែមេសា1945បាទវិសា1945មាន31ទៀតដែរ30ថ្ងៃខែដូចគ្នាតែឆ្នាំ1970មាន70ទេ1975បាទ1000 975មាន30មេសាទៀតណា30ខែមេសា1989មាន30ខែមេសា1999ក្នុងវត្តចាស់ដែលយើងរៀនឃើញមានលេខដូចគ្នា4យ៉ាងហ្អេខោតាឆ្នាំហ៎ឥឡូវ30មេសា45អ៊ីត្លាសអាទិកទៀតណា ចុះ30មេសាឆ្នាំ1075និយាយគិតថាប្រតិកាយកើតឡើងនិយាយប្រតិកាយកើតរីដេមារៀនហើយនៅក្នុងមេរៀនប្រវត្តិសាស្ត្រប្រទេសកម្ពុជានៅក្នុងមេរៀនទី3សាធារណរដ្ឋខ្មែរសាធារណរដ្ឋខ្មែរបាទអញ្ចឹង30មេសា1075គឺជាឆ្នាំដែលអាមេរិកចាញ់សង្គ្រាមឬក៏យើងនិយាយចំ វៀតណាមឈ្នះសង្គ្រាមវៀតណាមជើងវាយឈ្នះទៅលើវៀតណាមខាងត្បូងហើយជាឆ្នាំដែលគេរំដោះបានទីក្រុងសៃកុនស្គាល់ទីក្រុងសៃកុនទេទីក្រុងសៃកុនពីមុនគេឲ្យឈ្មោះទីក្រុងហូជីមិញក៏មកដូរដាក់สมទុះទីក្រុងសៃកុនពីមុនមកមានឈ្មោះថាទីក្រុងព្រៃនគរបច្ចុប្បន្នហើយគេមកដូរសៃកុនបច្ចុប្បន្នគឺទីក្រុងហូជីមិញបាទចុះ30មេសា1989 9គឺ30 ཟ ាប់89គឺជាថ្ងៃខែនៃការធ្វើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញនៃសាធារណរដ្ឋប្រជាមនិតកម្ពុជាពេលនោះប្រទេសកម្ពុជាយើងបានដោះឈ្មោះពីសាធារណរដ្ឋប្រជាមនិតកម្ពុជាទៅជារដ្ឋកម្ពុជាដោះតុងជាតិដោះភ្លេងដោះភ្លេងជាតិបាទដល់30មិថុនា1894ថាតមានអីនឹងប្រទេសកម្ពុជាដែរ ចឹង30មេសាឆ្នាំ1980សុំទោស1994គឺជាឆ្នាំដែលប្រទេសកម្ពុជាចូលជាសមាជិកអាស៊ានបាទចូលជាសមាជិកអាស៊ាននេះថ្ងៃ30 30មេសាបាទបន្តទៀតដែរបើយើងបន្តរឿងយើងវិញពេលឥល្តិះធ្វើអ ઠવા ធិចឹងអាឡម៉ងបានអស់មេដឹកនាំហើយដូច្នោះថ្ងៃទី 8ខែអូសភា1945គឺពេលនោះអាល្លឺម៉ង់ប្រកាសចុះចាញ់អត់លក្ខខណ្ឌអត់មានលក្ខខណ្ឌទេចឹងពេលអាល្លឺម៉ង់ចុះចាញ់អត់លក្ខខណ្ឌនេះហើយវាជាការបញ្ចប់សង្គ្រាមโลกលើកទី2នៅទ្វីបអឺរ៉ុបតែទ្វីបអាស៊ីដល់ចប់វិញព្រោះជប៉ុននៅតែប្រកកម្មភាពនៅឡើយឯណាជាថ្ងៃបញ្ចប់សង្គ្រាមโลกលើកទី2នៅទ្វីបអឺរ៉ុបគឺថ្ងៃ8អូសភា1945 ជប៉ុនអត់ព្រមចោះចាញ់ទេគំនោះដែរថ្ងៃ6ខែសីហា1945សហរដ្ឋអាមេរិកដែលដឹកនាំដោយលោក Harry Truman បានបញ្ជាឲ្យទម្លាក់ក Bomb ទៅលើប្រទេសជប៉ុននៅទីក្រុង Hiroshima បាទទៅលើទីក្រុង Hiroshima ណែបាទហើយប្រៀបថាបើនែឯងមិនចោះចាញ់ទេយើងទម្លាក់មួយគ្រាប់ទៀតជប៉ុនអត់ធ្វើងើយអត់ខ្វល់ទេដូច្នោះថ្ងៃ9ខែសីហា1945 អាមរិកជូនទៅជប៉ុនមកគ្រອບទៀតគ្រອບប័កប៉ារាម៉ណូមកគ្រອບទៀតនៅទីក្រុងណាកាសាគីបាទបាណាកាសាគីបាទអូណាកាសាគីបាទទីក្រុងណាកាសាគីអញ្ចឹងបាន២គ្រອບពេលនោះហើយជប៉ុនបានប្រកាសច្បាស់ចាញថ្ងៃទី14ខែបាទថ្ងៃទី14ខែសីហា1945កងតប របស់ប្រទេសសហរដ្ឋអាមេរិកបានវាយឡើងគុកនៅនួកម៉ងឌីអត់សំដៅវាយឡើងគុកនៅប្រទេសជប៉ុនហើយនៅថ្ងៃទី15ខែសីហា1945ជប៉ុនចុះចាញ់អធិលក្ខានសុំជិះណាថ្ងៃ14គឺកងទ័ពអាមេរិកឡើងគុកនៅលើទឹកដីប្រទេសជប៉ុនថ្ងៃ15ជប៉ុនប្រកាសចុះចាញ់អធិលក្ខាន ហើយជនទិញយ៉ាចាប់បានត្រូវបានរៀបចំហើយត្រូវបានចូលលេខានៅថ្ងៃទី2កញ្ញា1945សង្គ្រាមលោកលើកទី2ក៏ត្រូវបានបញ្ចប់នៅពេលនោះដែរនេះគ្រូក៏ទាញអំពីការវិវត្តនៃសង្គ្រាមលោកទី2និងការវិវត្តនៃសាធនរដ្ឋបារាំងតែម្ដងបាទឥឡូវយើងចូលក្នុងខ្លឹមសារមេរៀនយើងបាទអឺសូមជាក់ថាក្រោយពីរំដំទីក្រាំងហើយទីក្រាំងស្ថិតនៅក្នុងរដ្ឋាភិបាលមួយគឺរដ្ឋាភិបាលប្រដោះសំ ឥឡូវយើងនិយាយពីតកតងកម្មការរដ្ឋបាលបរិស័នសំណួរទី1សួរថាតើសង្គ្រាមលោកលើកទី2បានបង្កវិទ្យកម្មនៃការខ掘ខាត់ដោយមេចាស់ចម្ពោះប្រទេសបារាំងសង្គ្រាមលោកលើកទី2អញ្ចឹងសង្គ្រាមលោកលើកទី2បានបង្កការខ掘ខាត់ហើយសូមបញ្ជាក់ថាការណាយយល់និយាយអំពីវិទ្យកម្មនៃការខ掘ខាត់នៃសង្គ្រាមយើងលើក3ចំណុចមកនិយាយទី1យើងយកអំពីសង្គមទី2យើងយកអំពីសេដ្ឋកិច្ចទី3យើងយកអំពីនយោបាយ បាទឥឡូវសួរថាទី1ចំវិទ្យកម្មខាងសង្គមប្រជាជនបរាងកាលណាយើងនិយាយជាពលរដ្ឋបរាងនេះគឺយើងនិយាយទាំងអស់សរុបទាំងវិជាពលរដ្ឋនិយាយទាំងតិហាននេះទាំងអស់គឺប្រមាណបាទ2750000នាក់ដោយយើងអានឲ្យស្រួលណាខែប៉ាពិតថា750000នាក់បានទទួលមោនភាពឬយើងអាចបានប័ណ្ណបងជីវិតទន្ទឹមនោះដែរសង្គ្រាមតែងតែធ្វើមានរបបសង្គ្រាមតែងធ្វើមានពីការសង្គ្រាមចប់ គេឃើញថាសង្គ្រាមបានបន្សល់នៅត្រីមៃម៉ៃក្មេងកំព្រាចាស់ចូរីការប្រព្រាត់ប្រុសសារងគ្រោះទុរិភកតែប្អូនមានចាមេហេតុអីគេសរសេរថាបន្សល់ត្រីមៃម៉ៃត្រីម៉ៃត្រីម៉ៃយកអត់ថាហ្នឹងសង្គ្រាមបន្សល់នៅបរោះពោះម៉ៃវិញចាំពាក្យហ្នឹងហ៎បាទអត់ដែរអត់គេដល់អត់ដែរសរសេរថាសង្គ្រាមបានបន្សល់នៅបរោះពោះម៉ៃឯងគេតែងថាសង្គ្រាមបានបន្សល់ស្រីម៉ៃអាហ្នឹងយើងមិននេះទេ អឺយើងដឹងហើយថាមនុស្សប្រុសតែនេះទៅគឺមួយឆ្នាំពីរឆ្នាំយើងអស់យូរ5ឆ្នាំអាចយកប្រពន្ធឯងមួយទៀតទៅតែត្រៃពេលខ្លះគាត់មកគាត់លើកមើលថែទាំកូនលោហូដល់តែជីវិតចុងក្រោយរបស់គាត់បាទជីវិតចុងក្រោយរបស់គាត់ណានឹងភាកចានត្រៃនិយាយបែបនេះមានបង្អប់បរោះហ្នឹងគឺវាឲ្យមានសារត្រៃគឺយើងឃើញការពុតក្នុងសង្គមជិះស្ដាយឃើញអញ្ចឹងបាទនេះជាងមន្សត្រៃម៉ាយបើតមកទៀតដែរយើងឃើញទៀត ការខົດខាតខាងសេដ្ឋកិច្ចផ្ទះសំបែងទីក្រុងរោងចក្រការិធានផ្លូវធ្នល់ស្វាមកំពង់ផែត្រូវខ្ទេចខ្ទីឫសអីការទម្លាក់គ្រាប់ការទម្លាក់គ្រាប់បែកពួកគេទម្លាក់ពីលើមកហើយសូមជៀសគ្រាប់បែកស្គាល់ទេណាអត់ស្គាល់នឹងសាសនាណាសាសនាណាទេដោយស្រុកខ្មែរយ៉ាងអ៊ីចឹងស្រុកខ្មែរយើងពេលខ្លះហៅកងអីតើនៅតាមវត្តអារាមហើយអាមេរិកកាំងដឹងទៅនៅនឹងបើកយុទ្ធហោះទៅទម្លាក់កែតាបេសែងកងដឺបាទបេសែងកងដឺ ចាំចាស់មុនគេហៅបេសៃដើបើយើងអានថា B52 ខ្មែរណា B ភាសាគេ52ខ្មែរតាយើងអាននេះគឺ B សៃដើត្រកលើខ្មែរប៉ុន្តែយ៉ាងណាមួយនៅពេលនេះគឺនៅឯបារាំងយើងសង្កេតឃើញបាទយើងសង្កេតឃើញអីគឺការទម្លាក់ក្របបៃនោះធ្វើឲ្យខូចខាតទាំងអស់បាទមួយទៀតដែរបារាំងក្រោយសង្គ្រាមពេលសង្គ្រាមបារាំងអត់មានប្រ ãi ដើម្បីចំណាយផ្សេងផ្សេងក្នុងសង្គ្រាមហើយមួយតួទៀត បារាំងក្រោយសង្គ្រាមទៅការស្ដារជាតិទៀតអញ្ចឹងប្រៈសុខថាប្រៈបានពីណាប្រភពចំណូលរបស់រដ្ឋបានពីណារដ្ឋបានលុយមកពីណាយាយអូនងឿងថារដ្ឋបានលុយមកពីណាប្រភពចំណូលរបស់រដ្ឋគូបង្ហាប់នឹងទីចោះ4ហូបនៅបរដ្ឋទី1យកពុនតៃយកពុនកណ្ដាលខាងទំនិញកណ្ដាលអ្នកដែលស្លាប់គឺវិជ្ជាជនទី2លក់ផលិតផលដុលស្អីគេផលិតផលដុលផលិតផលដុលគឺផលិតផលដែលបានធ្វើជាមួយជាតិលក់រ៉ែលក់ព្រៃឈើអីទៅ តែបើហ្នឹងអស់ឬទៅហាមគាត់អញ្ចឹងអពុព្ភទី3គឺបរទេសបរទេសមាន2ជំនួយហានកំជៃជំនួយមាន2មានចំណងអត់ចំណងកំជៃមាន2គឺមានការប្រកការប្របាទចុះបើគេអត់ជួយគេខ្ជិលកុំអោឲ្យជួយគេមិនអោតែធ្វើម៉េចចង់បញ្ចប់រដ្ឋាភិបាលត្រឹមជំរឹះចុងក្រោយបោះប្រាក់បន្ថែមចា៎ការប្រាក់បន្ថែមហ្នឹងហើយដែលធ្វើឲ្យបាត់បោកតម្លៃការប្រាក់ធ្វើអតិផរណាហើយនេះលោកគ្រូបង្ហាញនេះដែរគឺរូបបាទ ប្រា៎នេះគឺប្រាក់ជីកកកនៅក្នុងសម័យ1947ក្រោយពីសង្គ្រាមលោកទី2បានបញ្ចប់បាទ1947ហើយនេះដូចគ្នាយ៉ាងដែរឆ្នាំដ៏គ្រាប៉ុន្តែយើងដើមមួយជីកមួយជាជាស្លឹកបាទជាប្រភេទក្រដាស់ប្រាក់អញ្ចឹងយើងក៏ថានថាសេដ្ឋកិច្ចបារាំងនៅពេលនេះជួបវិបត្តិយ៉ាងធ្ងន់ធ្ងរណាស់អញ្ចឹងបារាំងត្រូវការស្ដារចិត្តយ៉ាងចាំបាច់បាទស្ដារចិត្តយ៉ាងចាំបាច់បាទបន្ទ옴ទៀតដែរខាងនយោបាយខាងនយោបាយ យើងសង្កេតថាបរាជចុះ othor អធិពលលុះច antar ជាតិប្រទេសណាដូចប្រទេសណាដែលពេលជួបសង្គ្រាមមិនដ ਾਇ ថាអូពេលដល់គាត់ច្បាំងគ្នាឬក៏សង្គ្រាមឯហ ாய் ប្រទេសមានអធិពលខ្ពស់ហីតែធ្លាក់បាត់បងអធិពលល្បីឯលើភពលោកល្បីថាអូវាទូសង្គ្រាមនៅប្រទេសនេះប្រទេសគ្រាមនៅប្រទេសនោះប៉ុន្តែអធិពលនៅប្រទេសនោះបានធ្លាក់ចុះតន្ទឹមទៅដែរការបាត់បងខាងយកមកទៀតប្រទេសពេលដែលបរាជចុះ othor អធិពលពេលដែលបរាជចាប់ដ้ามចុះទំខស ாய் ពេលនោះហើយដល់ប្រទេសដតៃឬក៏ប្រទេសថាត់ក្រៅណាគុមងើបបោះបោទាមទិឯកគ្របកលៃទាំងអស់អញ្ចឹងគ្រូក្រនបង្ហាញផែនទីនេះមួយផែនទីនេះយើងអត់និយាយអំពីភពលោកទូទៅទេយើងនិយាយទាក់ទងនឹងផែនទីអិនឌូជិនបាទនេះគឺជាដែនអណានិគមបរាងនឹងអិនឌូជិនអូខេនេះនេះតុងជាតិនេះតុងនេះគឺតុងឋបប្រទេសបរាងឲ្យអិនឌូជិនបាទដែលបាទដែលឃើញថាអឺអឺនេះតុងកੰងបាទនេះគឺអានាម បាទកន្លែងនេះគឺកោសាងស៊ីនេះកម្ពុជាហើយនិងឡាវបាទអញ្ចឹងនេះគឺឋិតក្រអាណានិគមបរាណនៅពេលដែលបរាណចុះខសោយកម្ពុជាក៏ដោយវៀតណាមក៏ដោយឡាវក៏ដោយងើបបះបាល់ឡើងទីមទីអេរីកក្រន់តែកម្ពុជាបះបាល់ហើយមាន២ប្រភេទគឺហង្សាផងនិងហង្សាផងរួមគ្នាបាទហង្សាដឹកនាំដោយខ្មែរអ៊ីសរ៉ាអៃអហង្សាដឹកនាំដោយសម្ដេចដំចិនុដែលធ្វើការចរចាណាធ្វើការចរចាឆ្លៃរកអេរីកហើយយើងទទួលបានជោគជ័យ នៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ណា53បាទបាទនេះគឺជាតកតតជាមួយថាតើសង្គ្រាមនោះបង្កឲ្យខ្លះដល់10ប្រទេសបារាំងណាប្រទេសបារាំងបាទបាទឥឡូវសំណួរមួយទៀតសួរថាតើរដ្ឋាភិបាលប្រដស្សនបារាំងនឹងជាអីអ្វីទៅហៅរដ្ឋាភិបាលប្រដស្សនហៅរដ្ឋាភិបាលនឹងមានទស្សនៈនយោបាយដឹកនាំជាតិម៉េច ទេសនាគាត់ការដឹកនាំជាតិសូមបញ្ជាក់ថាអឺអការណាយយើងនិយាយរដ្ឋធាបាប្រដាសនចឹងរដ្ឋធាបាប្រដាសនគឺក្នុងចល័ត44ដល់46ໃສគេរដ្ឋធាបាប្រដាសនចាំស្រុកខ្មែរយើងមានរដ្ឋធាបាប្រដាសនអត់នៅកម្ពុជានៅកម្ពុជាមានរដ្ឋធាបាមួយដែលគ្រប់គ្រងនៅក្នុងចល័តហៅថាអន្តរការ1991 1993គ្រប់គ្រងដោយអន្តៈឬឲ្យឈ្មោះថាអញ្ញាធោប្រដាសនអង្គការជាតិប្រចាំនៅនៅកម្ពុជាបាទ ដំណំណោះដែរនៅបារាំងស្េចគេរដ្ឋាភិបាលដកអសនអញ្ចឹងរដ្ឋាភិបាលដកអសនបារាំងគឺជារដ្ឋាភិបាលមួយដែលបង្កើតឡើងដោយលោកដងសេនីសាដឺហ្គូលអញ្ចឹងក៏បង្កើតខែសីហា1944នៅពេលដែលរំដោះប្រទេសបារាំងបានពីអាលម៉ង់ហើយដើម្បីដើម្បីធ្វើការដឹកនាំជាតិជាប្រុសអសនរហូតមានការបោះឆ្នោតបង្កើតរដ្ឋាភិបាលថ្មី អ្នកដឹកនាំជាប្រដ াস ័នរដ្ឋហូតនៃការបោះឆ្នោតបង្ការនៅរដ្ឋាភិបាលថ្មីនឹងរដ្ឋាភិបាលស័ននេះគឺជាលោកដំស្នេយសាដឺគូលនេះគឺជាលោកដំស្នេយសាសាដឺគូលឃើញហែបាទហើយគាត់នឹងហើយជាវិរៈបរោះដែលបានជួយស្រោចស្រង់ប្រទេសបារាំងពីសង្គ្រាមស្រោចស្រង់ប្រទេសបារាំងពីការត្រួតត្រានៃប្រទេសអាឡឺម៉ង់ដែលដឹកនាំដោយលោកអ៊ីធ្លែបាអ៊ីធ្លែបាទឥឡូវយើងយកអំពីទស្សនយោបាយនៃរដ្ឋាភិបាលរបស់ស័ន យើងឃើញថារដ្ឋាភិបាលព្រះសន្ដាននេះមានគណៈបក3ចូលរួមហើយគណៈទីបក3សូមវជាថាបរាំងនៅពេលដែលបរាំងជួបនៅសង្គ្រាមបរាំងលែងគិតបកណាវណ្ណាបងឯងបកនេះក៏ដល់បកនេះក៏ដល់ប៉ុន្តែជីវិតជាតិបរាំងមួយទាំងមូលជីវិតជាតិបរាំងមួយទាំងមូលគេអត់បែកខ្ញែកទេគណៈបកទាំង3បានរួមគ្នារួមគ្នាក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងអាឡឺម៉ង់បាទណាគាត់រួមគ្នា អញ្ចឹងយើងមើលមើលជាគំរូគេនៅពេលដែលគេជួបបញ្ហាគេរួមគ្នាធ្វើរួមគ្នាគិតបាទរួមគ្នាធ្វើរួមគ្នាគិតដើម្បីជាតិបាទចុះយើងទាំងអស់គ្នាគិតម៉េចវិញអានេះជាកំណត់ដល់បងប្អូនទៅថានៅពេលជួបបញ្ហាដោយបច្ចុប្បន្ននេះយើងកំពុងជួបរឿងអីជំងឺ Covid-19 អ យើងរួមគ្នាធ្វើរួមគ្នាចំណែកគ្នាថាទៅជួយតុបស្កាត់អា្ម័យយើងខ្លួនឯងយើងត្រូវការពីខ្លួនឲ្យវិប្មិចកុំនាំក្នុងរួមគ្នា comment ឲ្យតែជាកុំអីណេះសុំបោះបង់ហ្នឹងចាំទៅយើងរួមគ្នាធូរអា្ម័យឲ្យវៃដែរល្អដើម្បីជាតិសាសន៍មួយទាំងទាំងមូលបាទសាមកីគ្នាជាកម្លាំងបាទអញ្ចឹងនៅក្នុងសម័យហ្នឹងខ្មៃតសុខាឆាំងហ្នឹងគឺគណៈបកសង្គមយមគណៈបកគុំនេះគណៈបកចរណាសាធារណរដ្ឋប្រជាជនគាត់រួមគ្នាប្រយុទ្ធប្រឆាំងមួយបរា អញ្ចឹងនៅពេលសង្គ្រាមចប់គាត់ត្រូវការស្ដារជាតិត្រូវការកសាងជាតិឡើងវិញអញ្ចឹងគណៈបកទាំង3រួមគ្នាជាមួយលោកសារ៉ាហ្គោលបង្កើតរដ្ឋាភិបាលបរោះសនមួយហើយបានគឺចាប់បានវាចាំអស់ឆ្នោតដើម្បីបង្កើតរដ្ឋាភិបាលថ្មីបាទអញ្ចឹងសួរចុះរូបខាងនេះរូបនេះណានេះបាទនេះគឺជាវិធាននីតិសាធនរដ្ឋបរាំងសាធនរដ្ឋទី4ហើយគឺលោកអីវ៉ាំងសង់អូលីយ៉ូ កាណាលគូយេអំពីវ៉ាងសងអូលីយ៉ូអូនមាននឹកឃើញថាតកតងវត្តសាខ្មែរយើងមានណាគេតកតងអីនៅពេលសម្ដែងដងសិនុយាងទៅទីមទីអេក្រិចទៅប្រទេសបារាំងគឺព្រះអង្គញាលិខិតតពកកឬក៏ញាថាញាលិខិតញាចត់ម៉ៃញាសបតទៅកានវិទ្យាននៃដីបារាំងគឺវ៉ាងសងអូលីយ៉ូនេះគាត់ណាបាទបាទនេះគឺរូបរបស់លោកវ៉ាងសងអូលីយ៉ូបាទ អើតាពឹកគូទៅដាក់រូបនេះខាងក្រមឯងប៉ុន្តែខាងក្រមដែលជាតារាងចឹងអត់អាចដាក់កើតដាក់នេះហើយដើម្បីបង្ហាញថាលោកវ៉ាងអងសំងអ៊ីយ៉ូនេះក៏ជាមនុស្សម្នាក់ដែលរួមចំណែកនឹងការរំដោះប្រទេសបារាំងដែរបាទចឹងនិយាយឃើញថាមានប្របីនឹងការរួមប៉ុន្តែគេឃើញថាក្នុងការដឹកនាំជាតិគណៈបកទាំង3នេះអត់សូវសងតងគ្នាឯងហើយមានសងតងនេះបែបឯងគឺបែបអំពីគោលនយោបាយជាតិតាគូដាក់ដឹកនាំប្រទេសទៅក្របខណ្ឌបែបណាយើងឃើញថា ប្រធានរដ្ឋសំណមានទស្សនៈនយោបាយដឹកនាំជាតិខុសគ្នាបាទណាគាត់មានទស្សនៈនយោបាយដឹកនាំជាតិខុសគ្នាខុសគ្នាហ្មងយើងឃើញថានៅក្នុងគណៈរដ្ឋមន្ត្រីរបស់លោកសាលីហ្គោនោះមានគណៈបកផ្សេងបាទគណៈបកផ្សេងនោះជាគណៈបកកូមូនីគណៈបកសង្គមយមគាត់ចង់មកគាត់ចង់ដឹកនាំជាតិដែលមានលក្ខណៈដូចរដ្ឋធម្មនុញ្ញនៃសាធារណរដ្ឋទី3ដែលរដ្ឋធម្មនុញ្ញនេះដូចរលំដូចឆ្នាំបាទដូចរលំ នៅឆ្នាំ44ហើយរដ្ឋធម្មនុញ្ញនេះគឺផ្ដោលអំណាចឲ្យទៅសភាដែលរដ្ឋធម្មនុញ្ញនេះទុកប្រធានប្តីច ्ञ តំណែងគតិយុណាទុកប្រធានប្តីដូចតំណែងគតិយុស្អីគេវិធីនីយប្តីដូចគតិជាតំណែងគតិយុអីគេអំណាចសភាឥឡូវយើងទាញមើលប្រតិកម្មជីវិតបច្ចុប្បន្នប្រតិកម្មជីវិតយើងបច្ចុប្បន្នព្រះមហាស័ក្តិទรงសោយរាជមួយជីវិតតែមិនកាន់អំណាចប៉ុន្តែព្រះមហាស័ក្តិមានអំណាចជាទម្រងស្អីគេអំណាចជាទម្រងអំណាចនៃការឡាយបុរៈលេខា បកការប tàn e ្រើច្បាប់បកការប្រើរដ្ឋធម្មនុញ្ញបកការប្រើច្បាប់អំណាចនៃការចុះលេខានៃការតែងតាំងឬដកហូតមុខតំណែងស្ថាបឥដាមស្ន័យឬអៃដាមនៅជាអំណាចរបស់ព្រះហ្នឹងបាទជាអំណាចរបស់ព្រះអង្គហើយព្រះអង្គមានអំណាចមួយទៀតគឺអំណាចនៃការលើកលែងទោសបាទលើកលែងទោសអញ្ចឹងប៉ុន្តែគាត់ជាអំណាចជាជាតម្រងឯងហើយយ៉ាងណាមួយមិនថារដ្ឋទី4បារាំងក៏មានលក្ខខណ្ឌដូចគ្នាដែរប្រធាននីមใดមានអំណាចជាទុំទម្រងបាទនេះព្រះអង្គអាចដឹកនាំដោយផ្ទាល់ឬមួយក៏អំណាចដោយផ្ទាល់ដោយ ປະທານនីບໃດໃນສາທາລະນະລັດទី5ឬປະທານនីບໃດໃນสหรัฐอเมริกาទេយ៉ាងນັ້ນមកវិញឯລູກຊາລະໂກກໍຄຶດຫມိတ်ໄວ້ລູກຊາໂກກໍຄຶດປະຈາຊາຈັ່ງໄວ້ລູກຊາລະໂກກໍຄຶດថាគឺການດຶກນໍາມຈິດກົວຫນ້າតែផ្ដោលອໍານາດໂຕລົມໂຕលាយឲ្យទៅຫນ້າគេឲ្យទៅປະທານនីບໃດបាទឲ្យທີມໃດຈັ່ງເຄີຍໃຫ້គឺສາທາລະນະລັດທີ3ຕົກປະທານໃດຈໍານາຍກັນຍາໃຫ້គេປະກາດລະບອບສາທາລະນະລັດຈັ່ງຕົກນໍາໃ អាយរបបសាធារណរដ្ឋទី5ឬកំណត់សុខសាដិគោលចង់ឲ្យអំណាចទៅប្រធាននៃពេញពេញលេងអញ្ចឹងប៉ៈមួយថាហេតុទុកធាននៃកើតកតិយុទៅអាយសាដិគោលទៅឲ្យអំណាចពេញលេងទៅប្រធាននៃប្តីទៅមានកម្រិតផ្ទុយគ្នាទៅកន្លែងហ្នឹងឯងបាទហើយថាកំណត់ខ្លួនផ្ទុយគ្នាអំពីការផ្ដោលអំណាចឬកូននយោបាយជាតិនៃការផ្ដោលអំណាចទៅប្រធាននៃប្តីឬក៏អាចតែប៉ុណ្ណឹងឯងបាទអញ្ចឹងបាននិយាយថាកំណត់ផ្ទុយគ្នាកន្លែងហ្នឹងមួយបាទអូឥឡូវមួយទៀតដែរបាទ អឺនេះតកតងជាមួយនឹងទស្សនៈនយោបាយទស្សនៈនយោបាយបាទហើយយើងនឹងជួបគ្នាអំពីសាធារណរទី4និងសាធារណរទី5នៅ month ក្រោយបាទនៅ month ក្រោយបាទប៉ុន្តែអឺបងអូនឆ្ងល់សូមបងអូនសួរមកហើយលោកគ្រូនឹងឆ្លើយជួននៅនៅ month ក្រោយបាទតកតងនឹងអឺអឺ ឯសង្គ្រាមលោកលើកទី2តាកតងជាមួយនឹងនយោបាយដឹកនាំជាតិរបស់ប្រទេសបារាំងប្រទេសបារាំងបាទបាទណាអញ្ចឹងជាចុងក្រោយបាទតាកតងនឹងនីតិសម្នூយចម្លាយខ្ញុំចូនរៀបចំណាណាសួរមកបាទហើយបន្តមកទៀតជីកិច្ចការផ្ទះមួយលោកគ្រូដាក់ឲ្យប្អូនធ្វើតែម្ដងបាទគឺសួរថាតើសង្គ្រាមលោកលើកទី2បាននាំមកនៅអ្វីខ្លះដល់ទ្វីបអឺរ៉ុប សង្គ្រាមលោកលើកទី2នាំឲ្យខ្លាំងឲ្យអឺរ៉ុបឬក៏អាចហៅជាសំណួរឬអាចយើងដាក់ថាសង្គ្រាមលោកលើកទី2បានបង្កវានេះសកម្មនឹងការខូសខាត់យ៉ាងដូចបេះខ្លះដល់ទ្វីបអឺរ៉ុបទាំងទាំងមូលបាទពីអឺរ៉ុបយើងរាប់ទាំងសូវៀតរាប់ទាំងនិយាយថាទាំងអឺរ៉ុបខាងកើតនិងអឺរ៉ុបខាងលិចបាទបាទអញ្ចឹងជាចុងក្រោយលោកខ្ញុំសូមជូនពរបងប្អូនទាំងអស់ប្រកបដោយជោគជ័យមានសុខភាពល្អហើយ សូមកុំភ្លេចថាថែទាំសុខភាពខ្លួនឯងដើម្បីប្រយុទ្ធជាមួយនឹងជំងឺ Covid ថ្មីបាទហើយនឹងត្រៀមខ្លួនដើម្បីប្រឡងប៉ដប់នៅពេលខាងមុខនេះបាទអរគុណគ្រូជំរាបលានៅជួបគ្នានៅម៉ោងនៅម្ខាងក្រោយបាទ